នៅក្នុងវីដេអូនេះយើងធ្វើការនិយាយអំពីកាសក្តោបត្រចៀកមួយប្រភេទចេញពីក្រុមហ៊ុនដែលមានឈ្មោះថា Kiwi ហើយនេះគឺជាប្រអប់ដែលមកស្រាប់ជាមួយនឹងកាសនឹងតែម្ដងវាមានប្រភេទពណ៌ដូចជាពណ៌ស៊ីចម្ពោះអញ្ចឹងណាស្អាតទៅលើការវេចខ្ចប់អូខេសម្រាប់បងប្អូនយើងដែលចាប់អារម្មណ៍ទៅលើកាសប្រភេទនេះអាចឆែកនៅក្នុង link ដែលខ្ញុំតម្លាក់នៅក្នុង description ខាងក្រោមនៅក្នុងប្រអប់បងប្អូនយើងទទួលបានរបស់មួយសិតមកតែម្ដងទាំងខ្សែ 3.5 mm ទៅ 3.5 mm ពី Type C ទៅ Type C ហើយក៏ដូចជា case ការពារមួយផងដែរនៅក្នុងប្រអប់ហ្នឹងដែលក្រុមហ៊ុនគេដាក់ឲ្យយើងសម្រាប់ការតភ្ជាប់ទៅកាន់ device របស់យើងអាចប្រើប្រាស់តាមរយៈ Bluetooth ក៏បានខ្សែ 3.5 mm ក៏បានដែរមក direct ជាមួយនឹងប្រអប់តែម្ដងក៏ដូចជាខ្សែពី Type C ទៅ Type C ក៏បានដែរទៅលើការរចនាម៉ូដរបស់វាបងប្អូនយើងអាចមើលបានអញ្ចឹងនេះគឺជាកាសក្តោបត្រចៀកដែលមានការរចនាម៉ូដស្អាតអញ្ចឹងគុណភាពផលិតហ្នឹងគឺល្អគួរសមហើយពងក្តោបត្រចៀកនេះគឺថាទន់ល្អមែនទែនតែម្ដងបើសិនជាបងប្អូនយើងប្រើយូរម៉ោងក៏ខ្ញុំគិតថាវាអត់ឈឺត្រចៀកយើងដែរអញ្ចឹងគឺទន់ហើយជាពីរឿងទន់ហ្នឹងអាខាងលើហ្នឹងក៏ទន់ផងដែរបងប្អូនយើងស្នោខាងលើហ្នឹងហើយមួយកំណាត់ទៀតហ្នឹងគឺជា plastic ទេហើយយើងក៏អាចធ្វើការបរិចបរួមទៅតាមទំហំក្បាលយើងផងដែរបើថាយើងក្បាលធំយើងបរិចមកឲ្យអស់មកហើយយើងអាចបរិចទាំងសងខាងបានបងប្អូនណាអញ្ចឹងក្បាលអាកែងប៉ុណ្ណាក៏វាត្រូវដែរបាទអញ្ចឹងបងប្អូនយើងអាចបរិចបរួមទៅតាមគេហៅថាទំហំក្បាលរបស់យើងហើយទៅលើដុំបញ្ចេញសំឡេងពីរគ្រាប់ហ្នឹងគឺបងប្អូនយើងបានមើលឃើញហើយជាមួយនឹង Kiwi logo ear បាទអញ្ចឹងទៅលើ brand name របស់គេហើយការ design របស់គេហ្នឹងគឺមានលក្ខណៈគ្រើមដូចស្បែកអញ្ចឹងហើយទៅលើប៊ូតុងរបស់វាហ្នឹងបងប្អូនយើងអាចកលេចមើលបានវាមានប៊ូតុង ANC មួយសម្រាប់ធ្វើការកាត់ noise សំឡេងរបស់យើងបាទអញ្ចឹងពេលបងប្អូនយើងនៅខាងក្រៅចង់ធ្វើការកាត់សំឡេង noise អញ្ចឹងទៅដែលចង់ឮតែសាច់ភ្លេងយើងអញ្ចឹងណាអញ្ចឹងយើងអាចចុចប៊ូតុងហ្នឹងទៅហើយមកខាងនេះវិញយើងមានប៊ូតុង2ដែរបងប្អូនយើងបាទអញ្ចឹងយើងមានប៊ូតុងបើកសំឡេងមួយបន្ថែមសំឡេងហើយនឹងប៊ូតុងបន្ថយសំឡេងមួយផងដែរហើយក៏ដូចជាប៊ូតុងបិទបើកអញ្ចឹងទៅសម្រាប់ port យើងមាន2យើងមាន port 3.5 mm មួយដូចខ្ញុំបាននិយាយអញ្ចឹងសម្រាប់ធ្វើការតភ្ជាប់ទៅកាន់របស់ចាស់យើងទូរស័ព្ទសេរីចាស់យើងអញ្ចឹងណាអញ្ចឹងយើងអាចប្រើបានតាមរយៈរុន 3.5 mm នឹងបានហើយមួយទៀតហ្នឹងបើថាបងប្អូនយើងមានទូរស័ព្ទសេរីថ្មីប្រើតាមរយៈ Type C ទៅបើថាចង់បានខ្សែជាពិសេសពេលបងប្អូនយើងធ្វើការលេងហ្គេមតែម្ដងអត់ចង់ឲ្យមានគេហៅថាភាពdelay latency អញ្ចឹងណាអញ្ចឹងខ្សែគឺជាជម្រើសល្អបំផុតតែម្ដងអញ្ចឹងយើងអាចប្រើបានឥឡូវខ្ញុំសូមនិយាយពី spec របស់វាខ្លះសិនសូម្បីតែក្នុងកាសក៏យើងមាន spec ដែរបងប្អូនយើងវាប្រើប្រភេទ2 driver បងប្អូនយើងដែលក្រុមហ៊ុន Kiwi គេហៅថា dynamic driver មួយមានទំហំ40 mm ហើយមួយទៀតហ្នឹងគឺ10 mm វាប្រើបច្ចេកវិទ្យា Bluetooth 5.4 ដែលមានកម្រិតតភ្ជាប់ពី8 ម៉ែត្រទៅ10 ម៉ែត្រទៅលើ signal range របស់វាមានបច្ចេកវិទ្យាកាត់សំឡេង noise ខាងក្រៅផងដែរដែលគេសរសេរកាត់ថា ANC Active Noise Cancellation ហ្នឹងឯងហើយ mode មួយទៀតហ្នឹងគឺ Transparency Mode បាទអញ្ចឹងវាលើពីខាងក្នុងក៏ឮពីខាងក្រៅក៏ឮចង់និយាយថាសំឡេងយើងក៏ឮចាប់សំឡេងពីខាងក្រៅមកក៏វាឮចូលក្នុងការស្ដាប់របស់យើងដែរសម្រាប់ថ្មរបស់វាមានទំហំ 1100 mAh ហើយបើសិនជាយើងនិយាយទៅលើចំនួននៃការប្រើប្រាស់របស់យើងហ្នឹងយើងអាចធ្វើការប្រើបាន140ម៉ោងឯណោះបាទយើងច្រើនមែនតែម្ដងតែបើថាយើងបើក ANC on ចង់និយាយថាអាសំឡេងកាត់ noise ហ្នឹងណាកាត់សំឡេងរំខានហ្នឹងគឺយើងអាចប្រើបាន72ម៉ោងដែរក្នុង one single charge អញ្ចឹង72ម៉ោងហ្នឹងក៏វាច្រើនណាស់ដែរបងប្អូនយើងអញ្ចឹងបងប្អូនយើងបានមើលឃើញទៅលើការ design របស់វាក៏ដូចជាលក្ខណៈសម្បត្តិរបស់វាមួយចំនួនផងដែរតែអ្វីដែលសំខាន់ហ្នឹងគឺយើងនិយាយទៅលើគុណភាពសំឡេងរបស់វាសម្រាប់ខ្ញុំប្រើវាជាមួយនឹង iPhone 16 Pro Max អញ្ចឹងសំឡេងរបស់វាហ្នឹងគឺទទួលយកបានសាច់បាសវាមកល្អគួរសមហើយវាធាក់សំឡេងបានលឺល្អផងដែរប៉ុន្តែបើថាឲ្យខ្ញុំនិយាយពីសាច់បាសវាហ្នឹងគឺវារៀងស្ទើរសាច់បាសបន្តិចអញ្ចឹងសំឡេងវាគឺល្អគួរសមសម្រាប់ការស្ដាប់ចម្រៀងរបស់យើងតែបើថាបងប្អូនយើងចូលចិត្តបុកបាសខ្លាំងអញ្ចឹងទៅអញ្ចឹងខ្ញុំឃើញថាវារៀងអត់សូវមានបាសទេហើយសំឡេងនៅពេលដែលយើងធ្វើការលេងហ្គេមបាទអញ្ចឹងបើសិនយើងនិយាយភាព delay ហ្នឹងទូទៅ Bluetooth connection គឺវាតែងតែអញ្ចឹងបងប្អូនយើងវារៀង delay បន្តិចបាទអញ្ចឹងវាមិនបាន real time ដូចយើងធ្វើការប្រើប្រាស់ខ្សែទេអញ្ចឹងសម្រាប់បងប្អូនយើងបើសិនជាយើងលេងហ្គេមច្រើនជាមួយនឹងកាសរបស់យើងប្រើប្រាស់ខ្សែទៅគឺជាជំរឿសល្អបំផុតតែម្ដងហើយបើថាបងប្អូនយើងត្រឹមតែស្ដាប់ចម្រៀងទេណា latency បន្តិចតួចអត់បញ្ហាអញ្ចឹងយើងអាចប្រើតាមរយៈ Bluetooth connection បានសរុបមកបាទអញ្ចឹងតម្លៃរបស់វាដូចជាល្បាក់$80ទៅ$90ឯនេះខ្ញុំគិតថាវាក៏ជាកាសមួយល្អសម្រាប់ធ្វើការប្រើប្រាស់បំពេញការងាររបស់បងប្អូនប្រចាំថ្ងៃផងដែរជាពិសេសសម្រាប់បងប្អូនយើងធ្វើការកាត់តវីដេអូរឿង play រឿងអីទៅអញ្ចឹងគឺយើងចង់ធ្វើការប្រើប្រាស់វាដើម្បី monitor ការងាររបស់យើងកាត់តវីដេអូអញ្ចឹងទៅ
ហើយការកាត់តវីដេអូនេះក៏យើងអត់ចង់បានបាសខ្លាំងពេកដែរជួនកាលទៅវាអាចខុសទៅនឹងការ output របស់យើងអញ្ចឹងមកល្មមទៅបានហើយអញ្ចឹងកាសនេះគឺយើងអាចប្រើប្រាស់ជាលក្ខណៈ reference បានចង់តឡើងបាសវាប៉ុណ្ណាប៉ុណ្ណឹងទៅយើងអាចសេរីនៅក្នុងកម្មវិធីកាត់តយើងអញ្ចឹងណាបាទអញ្ចឹងសម្រាប់ gaming បងប្អូនយើងអាចប្រើតាមរយៈខ្សែទៅគឺល្អទេបងប្អូនយើងអត់បញ្ហាទេហើយសម្រាប់ការប្រើប្រាស់ទូទៅធម្មតាក៏វាល្អផងដែរខ្ញុំគិតថាវាក៏ជាកាសមួយក្នុងកញ្ចប់ថវិកាមួយល្អសមរម្យក្រោម$100ហ្នឹងយើងអាចទទួលសម្លេងបានប៉ុណ្ណឹងណាហើយជាប្រភេទកាសក្តៅត្រជាក់អញ្ចឹងទៅយើងប្រើយូរម៉ោងក៏វាអត់ឈឺត្រជាក់យើងដែរបាទអញ្ចឹងអរគុណណាស់នេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងកាសមួយនេះសម្រាប់តម្លៃជាក់ស្ដែងរបស់វាខ្ញុំនឹងដាក់ link នៅក្នុង description ខាងក្រោមបងប្អូនយើងចាប់អារម្មណ៍អាចឆែកមើលបានបាទអញ្ចឹងអរគុណជួបគ្នាឱកាសក្រោយបាយ